រាបសួរលោកពូអឺ បាទបាទ អឺលោកពូបន្ទាប់ពីក្រាលការ៉ូថ្មដោះហើយលោកពូមានអារម្មណ៍មិនដែរសួរអត់សួររៀបអត់ ក្រូហ្នឹងវាជារូបទៅវាកាឡាហ្នឹងវាស្រួលរៀបរៀបជាងអានេះភាសាថាវាមានកម្រាស់ហើយវាធៀងធ្ងន់អញ្ចឹងណា ចាហើយ ហើយតែពេលយើងបាយជាមួយនឹងកបោហើយហ្នឹងចឹងវាស្រួល ចាំមុនក្រាលការ៉ូហ្នឹងលោកពូបានដាក់អីគេខ្លះទៅនៅក្រោម នៅក្រោមក្រាមានថ្មយើងក្រាថ្មហើយឡប់ឡែ អូឡប់ឡា ឡប់ឡា នេះហៅអីគេលោកពូ អាហ្នឹងកបោស្រួយ អូនេះគេហៅក្រាលស្រួយ បាទបាទ អូ ទូទៅអាហ្នឹងបើសិនជាយើងវាយអត់ដាក់កបោស្រួយអញ្ចឹងវាយហ្មងវាតរេរបោវាអត់ត្រូវ អូ ហ្នឹងហើយ ហើយបន្ទាប់មកធ្វើមិនទៀតទៅលោកពូយើងដាក់ការ៉ូហ្មងឬមួយ អត់ទេ ក៏យើងត្រូវដាក់អីទៀត ពេលដែលធ្វើលីងវាចឹងហើយយើងអឺដាក់កបោប្រេងជាមួយនឹងកាឡាហ្នឹងមកហើយយកវាយមកធ្វើឲ្យយើងស្លឹងទឹក អូ ឲ្យត្រូវមួយខ្សែនេះមក មុននឹងលោកពូដាក់ការ៉ូហ្នឹងលោកពូដាក់កបោប្រេងសិនណា អត់ទេពីរួមទៅដំបូងគឺយើងដាក់ថ្មដាក់ថ្មហើយធ្វើឡប់ឡែ ចាចា ធ្វើឡប់ឡែហើយដល់ពេលទុករីបោវាដើម្បីយើងយកឲ្យស្មើមួយកាឡាទីនេះខាងលើហ្នឹងណាដល់ពេលហើយធ្វើលីងវាស្អាតចឹងមកបានយកកាឡាដាក់កបោប្រេងមកបានយើងវាយទៅមិនឲ្យត្រូវមួយអាការនឹងទឹករបស់យើងហ្នឹងហើយហ្នឹងហើយ ហើយលោកពូគិតមិនដែរសម្រាប់គុណភាព បើ លោកពូគិតមិនដែរ ព្រោះនេះវាល្អកាឡាទៅនិយាយថាមកតោះនេះវាប្រើទៅវាល្អវាបានយូរ ចានេះប្រើបានយូរប្រើរាប់ឆ្នាំ បាទប្រើបានយូរទោះបីជាយើងឡើងមានឡានអីឡើងលឿនហ្នឹងក៏វាអត់បញ្ហាដែរ ចឹងហេតុអីបានជាឡានអឺអឺអឺឡើងទៅអត់បែកលោកពូមកពីយើងក្រាលអានេះបានរឹងមាំហើយ វាផ្សំគ្នាទាំង ផ្សំគ្នា ថាបាទតាំងពីអឺផលិតផលរបស់គឺថាគាត់ធ្វើមកវារឹងមាំអញ្ចឹងណាវាស្អីមានកម្រាស់ក្រាស់ស្រាប់ហើយវាហើយដល់ពេលយើងធ្វើមួយអាវ៉ោស្រួយវ៉ោអីហ្នឹងមកទៀតមកទៀតទៅវាយទៅការ៉ូយើងការ៉ូប៉ាផ្ទះអញ្ចឹងណា លោកពូ ពេលយើងធ្វើ ខ្ញុំសួរមួយទៀតអឺអឺខ្ញុំឆ្ងល់ថាក្រូកាឡាហ្នឹងមានអ្នកឆ្ងល់ថាតើអាចរៀបមួយខ្សាច់ទទេបានអត់ បើបាយមួយសាច់បានតែគ្រាន់ថាវាអត់គុណភាពវាអត់អត់ដូចយើងរៀបដាក់កបោស្រួយចឹងណាហើយដាក់កបោប្រេង អូអញ្ចឹងជាធម្មតាក្រូស្មោកដោះយើង បាទព្រោះសាច់វា ចង់ឲ្យរឹងមាំយើងត្រូវរៀបមួយនេះអីគេ ហ្នឹងហើយ ស្រួយ បើស្រួយ ចារួមទៅឲ្យតែគាត់ឆានមកដឹងតែគាត់សួរថាអាចរៀបមួយខ្សាច់បានអត់អាចរៀបមួយខ្សាច់បានអត់ ហ្នឹងហើយវាមួយសាច់ក៏បានដែរគ្រាន់ថាវាអត់គុណភាពវាវាអត់ដូចយើងរៀបមួយកបោស្រួយទេ ចង់អរគុណច្រើនលោកពូ បាទបាទបាទ